វេទិកាសាធារណៈថ្នាក់ជាតិជាមួយនឹងប្រជាពលរដ្ឋក្រុងពោធិ៍សាត់ដឹកនាំដោយអាយ៉ាដាមអូថូនិនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានក្រុងពោធិ៍សាត់និងបានការចូលរួមពីអាយ៉ាដាមមរាប្រធានក្រុមប្រឹក្សាខេត្តព្រមទាំងសមាជិកក្រុមប្រឹក្សាអភិបាលរងខេត្តបុនទីអង្គភាពជំនវិញខេត្តក្រុមប្រឹក្សាក្រុងគណៈអភិបាលក្រុងចៅសង្កាត់ស្មៀនមន្ត្រីប៉ុស្តិ៍រដ្ឋបាលប្រជាការពារអាជីវករគ្រួសារម៉ូតូឌុបគ្រួសាររថតាក់ស៊ីនិងប្រជាពលរដ្ឋប្រមាណ600នាក់ដែលបានប្រពုតធ្វើនៅក្នុងបរិវេណសាលាខេត្តនាព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2019អាយ៉ាដាមអូថូនិនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានក្រុងពោធិ៍សាត់បានដឹងនៅក្នុងអំឡុងវេទិកាសាធារណៈនោះថាជូនតាមសេចក្តីសម្រេចនិងសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលកម្ពុជានោះទៅក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានក្រុងពោធិ៍សាត់ក្នុងនោះក៏មានវាគ្មិនសំខាន់ៗមកពីគ្រប់ក្រសួងមន្ទីរនិងអង្គភាពពាក់ព័ន្ធជាអ្នកសម្របសម្រួលនិងធ្វើការដោះស្រាយនៅរាល់សំណុំពរនិងបញ្ហាប្រឈមនានាឲ្យចំគោលដៅដែលមូលដ្ឋានបានលើកឡើងវេទិកាសាធារណៈនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់យើងបានជួបជជែកប្រស្រ័យតាក់ទងនិងបានដោះស្រាយនៅរាល់បញ្ហាប្រឈមដែលកើតមាននៅក្នុងមូលដ្ឋានដូចនេះក្នុងនាមរដ្ឋបាលខេត្តក៏ដូចក្នុងនាមប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានក្រុងពោធិ៍សាត់បានសំណូមពរដល់សមាជិកសមាជិកាវេទិកាទាំងអស់លើកជាសំណួរសំណូមពរឲ្យបានច្បាស់លាស់ត្រឹមត្រូវដែលកើតមាននៅក្នុងមូលដ្ឋានដើម្បីឲ្យមន្ត្រីក្រុមការងាររបស់យើងធ្វើការសម្របសម្រួលនិងដោះស្រាយជូននៅទីនេះផ្ទាល់បើដោះមិនរួចបញ្ជូនទៅប្រមុខរាជរដ្ឋាភិបាលកម្ពុជារបស់យើងជាអ្នកសម្រេចអាយ៉ាដាមបានថ្លែងយ៉ាងដឹងទៀតថាបើផ្អែកតាមវេទិកាមួយព្រឹកនេះពិនិត្យជារួមឃើញថាអ្វីដែលជាតម្រូវការនឹងទទួលចង់បានពីមូលដ្ឋាននោះគឺភាគច្រើនអំពីហេដ្ឋារចនាសម្ព័ន្ធជួយអន្តរាគមន៍ដំណាំស្រូវដែលជួបគ្រោះរាំងស្ងួតក្រៅពីនោះនឹងជួយពង្រីកបណ្ដាញភ្លើងនិងពង្រីកប្រព័ន្ធទឹកស្អាតដែលនៅខ្វះចន្លោះនៅតាមភូមិនីមួយៗហើយត្រូវបានអាយ៉ាដាមធ្វើការសម្របសម្រួលនិងដោះស្រាយជូនភ្លាមៗនេះតែម្ដងដល់ឡាយសំណងពោមួយចំនួនទៀតដូចជាផ្លូវប្រឡាយនោះអាយ៉ាដាមបានឲ្យមន្ត្រីមន្ទីរជំនាញរួមជាមួយនឹងមន្ត្រីរដ្ឋបាលសាលាក្រុងចុះសិក្សាវិតម្លៃមិនឲ្យហួសក្នុងសប្តាហ៍ទី3ខែសីហានេះឡើយតាមរយៈវេទិកានេះដែរអាយ៉ាដាមម៉ៅធូនិនក៏បានសំណងពោដល់ប្រជាពលរដ្ឋយើងចូលរួមសហការធ្វើយ៉ាងណាជួយដោះលាងបោសសម្អាតចំពោះមន្ត្រីមួយចំនួនដែលបានប្រាស្រ័យអំណាចទូនីតិគៀបសង្កត់បង្កការលំបាកនៅក្នុងមូលដ្ឋានត្រូវរីកាមករដ្ឋបាលខេត្តជាបន្តដើម្បីមានវិធានការទប់ស្កាត់ក្នុងនោះដែរអាយ៉ាដាមសូមឲ្យមន្ត្រីគ្រប់ផ្នែកគ្រប់ថ្នាក់មានចិត្តតស៊ូព្យាយាមស្អាតស្អំក្នុងការបំពេញភារកិច្ចនិងផ្ដល់សេវាសាធារណៈឲ្យបានទាន់ពេលវេលាដោយចាត់ទុកថាប្រជាពលរដ្ឋជាចៅហ្វាយនេះរបស់យើង។